នគរបាលខណ្ឌឫស្សីកែវខកខ្លួនបរិសុទ្ធម្នាក់ដែលតែងតែយកដុំថ្មគប់លើជញ្ជាំងផ្ទះអ្នកជិតខាងនៅភូមិសាមគ្គី មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលអូស្ត្រាលីនសិនធើហ្វអេឌ្យូខេសិនបន្ទាប់ពីបានឃើញសារព័ត៌មានចុះផ្សាយមានបរិសុទ្ធម្នាក់យកដុំថ្មគប់ជញ្ជាំងផ្ទះរបស់ប្រជាពលរដ្ឋបណ្ដាលឲ្យធ្លុះធ្លាយរួចមកកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាលឫស្សីកែវបានស្រាវជ្រាវឈានដល់ការខកខ្លួនបរិសុទ្ធខាងលើយកមកសួរនាំនៅប៉ុស្តិ៍នគរបាលរដ្ឋបាលឫស្សីកែវដើម្បីអនុវត្តតាមនីតិវិធី
វល់ធ្វើក្រចកឲ្យភ្ញៀវគាត់បានដើរមកមើលឃើញចិញ្ចាំងធ្លុះធ្លាយភ្លាមៗនោះជនរងគ្រោះបានមកដាក់ពាក្យបណ្ដឹងសុំឲ្យសមត្ថកិច្ចអនុវត្តទៅតាមផ្លូវច្បាប់ក្រោយទទួលបានពាក្យបណ្ដឹងហើយសមត្ថកិច្ចបានចុះទៅឃាត់ខ្លួនជនបង្កយកទៅប៉ោះធ្វើការសាកសួរដើម្បីកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីអនុវត្តទៅតាមនីតិវិធីមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education